ខ្ញុំអត់ចង់ឲ្យកម្ពុជានឹងហែកហួរដោយសារតែអ្នកនយោបាយយើងទន់ខ្សោយយើងឆ្លោះគ្នាខ្ញុំថាកម្ពុជាគាត់កំពុងតែចរចាទាំងផ្នែកសេដ្ឋកិច្ចទាំងយុទ្ធសាស្ត្រនយោបាយស្ថិរភាពក្នុងតំបន់ក៏ដូចជាភូមិសាស្ត្រនៅក្នុងឥណ្ឌូប៉ាស៊ីហ្វិកនិងសមុទ្រខាងត្បូងហើយកម្ពុជាមិត្តដែកថែបជាមួយចិនហើយប្រមាណអាទិត្យនេះចិនក៏ហាក់ដូចជាឮថាអន់ចិត្តកម្ពុជានិងសៀមដែលមានតែអាមេរិករកកិច្ចព្រមព្រៀងសន្តិភាពប៉ុន្តែខ្ញុំជឿថាចិននយោបាយគាត់ស្ងៀមស្ងាត់ហើយគាត់គិតពីសេដ្ឋកិច្ចអត្តពលសម្ពាធនយោបាយបែបណាក្នុងនាមគាត់មហាអំណាចទី2ខ្ញុំថាកម្ពុជាដឹងច្បាស់ហើយហើយអ្នកដែលដឹងច្បាស់ជាងគេគ្មានអ្នកណាដឹងច្បាស់ជាងអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនទេអញ្ចឹងអ្វីដែលនាយករដ្ឋមន្ត្រីបច្ចុប្បន្នលោកហ៊ុនម៉ាណែតកំពុងតែធ្វើកិច្ចការនយោបាយធ្វើ lobby បែបណាបែបណាជាមួយសហរដ្ឋអាមេរិកហើយការទៅជ